កម្ពុជាជាប់ចំណាត់ថ្នាក់លេខ1ក្នុងតំបន់អាស៊ាននិងឈរនៅលេខរៀងទី3ក្នុងចំណោមប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេទាំង20ក្នុងតំបន់អាស៊ីនេះបើយោងតាមរបាយការណ៍ដែលចេញផ្សាយដោយស្ថាប័នស្ថិតិឥណ្ឌូនេស៊ី CI State តាមរបាយការណ៍ដដែលក្នុងឆ្នាំ2021នេះកម្ពុជានឹងមានកំណើនសេដ្ឋកិច្ច6.9%ដែលជាកំណើនមួយខ្ពស់គួរឲ្យកត់សម្គាល់ ប៉ុន្តែអ្នកវិភាគយល់ថាភាពរិចលត់លាស់នៃកម្ពុជាសេដ្ឋកិច្ចកម្ពុជានៅពេលនេះមិនបានឆ្លុះបញ្ចាំងអោយឃើញពីភាពរីកចម្រើនរបស់សេដ្ឋកិច្ចបរាត់ឡើយ។តាមន័យក្នុងក្របខ័ណ្ឌតំបន់អាស៊ានកម្ពុជាឈរលឺកម្ពុជារាំងលេខ1ដែលមានកម្ពុជាសេដ្ឋកិច្ចខ្ពស់ជាងគេចំនួន6%និងតាមពីក្រោយដោយប្រទេសហ្វីលីពីនដែលមានកម្ពុជាសេដ្ឋកិច្ច5% 9%និងប្រទេសវៀតណាមមានកម្ពុជាសេដ្ឋកិច្ច5% 8%ដោយលိုက်ក្នុងតំបន់អាស៊ីវិញកម្ពុជាជាប់ចំណាត់ថ្នាក់លេខ3ដែលនៅក្រោមដែនដីកោះ 27%និងប្រទេសដាមានកំណើន6% 3%តាមអ្នកសេដ្ឋកិច្ចកាកានឡើងនៃកំណើនសេដ្ឋកិច្ចកម្ពុជាគឺជាផលវិជ្ជមានមួយដែលសောបញ្ជាក់ឲ្យឃើញថាវិស័យសំខាន់សំខាន់របស់កម្ពុជាជាច្រើនផ្ដើមងើបឡើងវិញនិងកំពុងបោះចំហ៊ានទៅមុខបន្ទាប់ពីរងបន្ទាប់ពីរងគ្រោះពីវិបត្តិជំងឺ Covid-19 និងវិបត្តិសកលដទៃទៀតប៉ុន្តែកំណើនសេដ្ឋកិច្ច6% 1%សម្រាប់ឆ្នាំ2024នេះមិនមែនជាទំហំនៃសេដ្ឋកិច្ចកម្ពុជាចាក់ស្ដែងឡើយត្រង់ចំណុចនេះបើគេប្រៀបធៀបកំណើនសេដ្ឋកិច្ចរវាងកម្ពុជា ជាក្នុងប្រទេសជិតខាងដូចជាវៀតណាមនិងថៃគឺកម្ពុជាមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងប្រទេសទាំងពីរនេះប៉ុន្តែបើគេនិយាយអំពីទំហំសេដ្ឋកិច្ចឬហៅថាទំហំផលិតផលក្នុងស្រុក GDP វិញកម្ពុជាមានត្រឹមតែ32.17ពាន់លានដុល្លារនៅក្នុងឆ្នាំ2023ខណៈប្រទេសថៃដែលមានកំណើនសេដ្ឋកិច្ចត្រឹម3.2%គឺមានទំហំ GDP ប្រមាណ495ពាន់លានដុល្លារនិងវៀតណាមមានទំហំ GDP សរុបជាង355ពាន់លានដុល្លារលោកយុងកំអេងប្រធានមិនចាំតូប្រជាពលរដ្ឋបានអភិវឌ្ឍនិងសន្តិភាព ចាត់ទុកថានេះមិនមែនជារឿងគួរភ័យខ្លាចអអ្វីឡើយអអ្វីដែលលោកចង់ឃើញវិញនោះគឺប្រជាពលរដ្ឋទទួលបានប្រាក់ចំណូលសមរម្យនិងលក្ខខណ្ឌរស់នៅថ្លៃធូរកាត់បន្ថយអត្រាក្រីក្រក្នុងប្រទេសរួមនឹងការបង្កើតការងារជូនពលរដ្ឋជាដើមបើយោងតាមសេចក្តីព្រៀងច្បាប់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់ការគ្រប់គ្រងឆ្នាំ2024របស់ក្រសួងសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងឆ្នាំ2024នេះពលរដ្ឋខ្មែរម្នាក់អាចរកចំណូលជាមធ្យមបានប្រមាណ2071ដុល្លារក្នុងមួយឆ្នាំចំនួននេះគឺកើនឡើង8%បើធៀបនឹងឆ្នាំ2023ដែល ចំណូលបាន1917ដុល្លារក្នុងមួយឆ្នាំឬប្រហែល159.75ដុល្លារក្នុងមួយខែ